បាសគឺរថយន្ត Mazda 2កឹបពណ៌សបាសប្រិមិត្តទស្សនិកជនជាខ្ញុំអត់ដឹងថាគេមើលកន្លែងណាឆ្នាំប៉ុន្មានឆ្នាំប៉ុន្មានទេប្រិមិត្តបាសគឺផ្លូវបងរថយន្ត Mazda 2កឹបពណ៌ស BS50 បាទពាក់ស្លាកលេខភ្នំពេញ2B5ខ្សែ2និង87បងអានឹងគេមើលសេរីឆ្នាំមើលកន្លែងណាបងពុនផ្លូវបងពុនផ្លូវខាងមុខមើលពុនផ្លូវនៅខាងមុខបាទបានខ្ញុំអត់ដឹងថាសេរីឆ្នាំ2019 2018 2020ទេបានដឹងមើលកន្លែងណាបងជួយប្រាប់ទីមើលបងគេមើលកន្លែងណាសុខសប្បាយចុយនេះទេបងនឹងបាទសូមគោរពជំរាបសួរប្រិមត្តទេសជនមកជាទីគោរពនឹងជាទីមេត្រីបាទករណីខ្ញុំបានមកធ្វើរតនាមករួមជាមួយនឹងក្រុមការងារកំពុងស្ថិតនៅបាទគោស្ពានជ្រោយច្បារតែម្ដងដែលមានករណីបាទគ្រោះថ្នាក់ចោររវាងបាទរថយន្តបាទបាទ pickup នេះគឺ tuner បាទរែកចង្កូតមកបុកប្រកាន់ដៃស្ពាននេះបង្កមានការបាទខូចខាតក៏ដោយភ្នាក់ងារត្រួតពិនិត្យរបស់អង្គជីវប្រវត្តិផងដែរបាទប្រិមត្តជននេះបីតពូងរថយន្តបាទពូងនៅក្នុងរថយន្តនេះក៏មានការផ្ទុះចេញតាមដែរផងដែរបាទហើយការបើកបោយកមិនថាបើកបោលឿនយ៉ាងម៉េចទេបានជាបណ្ដាលឲ្យរថយន្តបាទឡើងដូចបាទគឺករណីនេះគឺបាទមិនបង្កឲ្យបាទនរណាម្នាក់មានរងរបួសទេបាទគឺមានការខូចខាតបាទរថយន្តបាទអសរីទំនើបទាំងស្រុងតែម្ដងបាទផ្នែកខាងឆ្វេងនៃរថយន្តគឺថាមានការខូចខាតបែកកង់ក៏ដូចជាខ្ទេចដែរបាទបាទផ្នែកខាងឆ្វេងនៃរថយន្តគឺយ៉ាងដំណំតែម្ដងបាទប្រិមត្តទេសជនបាទអានេះមិនណាគេបើកស្អីផងបាទមើលធ្វើចាស់ទៅលេងយកតបាត់ហើយឈ្កោមែននៅរោងរបស់នេះបាទទីតាំងគឺស្ថិតនៅនឹងកូស្ពានបាទឲ្យជួយច្បាស់តែម្ដងដែលអមនេះបន្តិចគឺមានករណីបាទសង្ស័យបាទជ្រោចកោតមកបុកជាមួយនឹងបាទបាទកូស្ពានតាមម្ដងមកក៏បាទមកក៏មានការខ្ញុំអាចក៏ដូចជាមានការខូចខាតយ៉ាងដំណំបាទគឺរថយន្តផ្នែកខាងឆ្វេងរថយន្តគឺបាទបាក់តិចមួយចំហៀងនេះតាមម្ដងនេះគឺជាប្រភេទរថយន្តបាទអធនើបាទបាទគឺដែលមានផ្លាកលេខបាទភ្នំពេញបាទ 2BH42087 បាទភ្នំពេញ2បាទ BH42087 បាទដែរបានបាទជ្រោចចង្កូតមកបុកនឹងកោស្ពានបាទជួយច្បារនេះតែម្ដងបាទគឺបង្កឲ្យមានការភ្ញាក់ផ្អើលរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបាទអ្នកដំណើរនៅទីតាំងនេះតែម្ដងមកប្រិយមិត្តជនបាទប្រិមត្តសុំបញ្ជាក់ទីតាំងកន្លែងការថែមដោទៀតដែលស្ថិតនៅក្នុងសង្កាត់ព្រួយច្បារខណ្ឌព្រួយច្បាររាជធានីភ្នំពេញនេះផងដែរម្ដងទីតាំងកន្លែងការថែគឺនៅទល់មុខរបងមូលតាប្រុសដែលជាប់នឹងចុងស្ពានផ្នែកខាងកើតបាទប្រិមត្តទេសជនគឺទីតាំងនេះគឺនៅនឹងបាគូស្ពានជ័យច្បារបាទនៅនឹងរវងមូលបាតាព្រំតែម្ដងដែរនៅក្នុងសង្កាត់ជ័យច្បារខណ្ឌជ័យច្បាររាជធានីភ្នំពេញបាទដែរប៉ុននេះបន្តិចគឺមានករណីបាគ្រូថាចរាចរបាទអសង្ស័យរថយន្តសេរីទំនើបរេចង្គមមកបុកកូស្ពានបាទបណ្ដាលឲ្យមានការខូចខាតរថយន្តយ៉ាងដំណំក៏ដូចជាបាគូស្ពានហ្នឹងគឺបាទមានសភាពបវិជចំណាឯកតកង់ឡានគឺបាទយើងឃើញថាអត់នៅកន្លែងទីតាំងបាក់ខាត់ហើយឬទេបាទបាទប្រិមជនគឺជាប្រភេទរថយន្តសេរីទំនើបបាទដែរបាទយើងអត់ទាន់ដឹងថារថយន្តនេះគឺបាទផលិតនៅឆ្នាំណាបាទគឺឆ្នាំបាទប្រមាណនោះទេបាទហើយយើងសូមបញ្ជាក់ផ្លាកលេខម្ដងទៀតគឺមានផ្លាកលេខភ្នំពេញ 2BH42 87ដែលមុននេះបន្តិចគឺមានករណីបាទគ្រោះថ្នាក់ចរាចរណ៍គឺបាទសង្ស័យរថយន្តសេរីទំនើបដែលមានផ្លាកលេខភ្នំពេញ 2BH42 87ហ្នឹងបាទជ្រោះចង្កូតមកបុកជាមួយនឹងបាទបណ្ដាន់គោស្ពានបាទរួចជាមិនកាន់ដៃស្ពានតែម្ដងគឺបណ្ដាលមានការបាទខូចខាតរថយន្តក៏ដូចជាបាទបណ្ដាន់កៃស្ពាននឹងគឺមានសភាពវាតែម្ដងបាទនេះហើយគឺប្រភេទរថយន្តបាទ Tuner បាទពណ៌សបាទយើងអត់ដឹងថាជា0ប្រមាណនោះទេបាទផលិតឆ្នាំណានោះទេបាទបាទគឺកង់មុខឬជាកង់ខាងក្រោយបាទខាងឆ្វេងនៃរថយន្តនោះគឺបែកខ្ទេចតែម្ដងបាទបែកបាទធ្លាយបាទមិនដឹងថាគាត់បើកលម្អឿនបាទលឿនកម្រិតណានោះទេបាទហើយនេះជាព័ត៌មានបឋមដែលខ្ញុំទទួលបាននៅទីតាំងបាក់កន្លែងកាត់ហេតុតែម្ដងបាទប្រិមិត្តទេសជនបាទគឺសភាពរថយន្តបាក់ខ្ទេចតែម្ដងមកខាងឆ្វេងសូនម៉ានទេបងសូនម៉ានហើយបាទ
សូមប្រមាណបង2021នេះបោះសិនបិបាទប្រិមិត្តទូទាំងនេះជនបាជីទីគ្រប់នឹងជាទីមេត្រីបាទយើងឃើញហើយបាទនៅមុខកាមេរ៉ាយើងខ្ញុំមកគឺជាប្រភេទរថយន្តសេរីទំនើបបាទដែលសង្ស័យជ្រោះចង្កូតមកបុកនឹងបង្កាន់ដៃស្ពានក៏ដូចជាគោស្ពានបាទជួយចង្វានេះតែម្ដងដែលស្ថិតនៅក្នុងបាទសង្កាត់ទលេភាសាអត់សង្កាត់បាទជួយចង្វាបាទខណ្ឌជួយចង្វារីទនីព្រំពេញនៅនឹងរវងមូលបាទបាទតាព្រមតែម្ដងដែលយើងអត់ដឹងថាបាទម្ចាស់រថយន្តបាទអសង្ស័យមានស្ថានភាពសង្វឹងឬយ៉ាងណានោះទេបាទរសាននៅទីតាំងបកកន្លែងគេហេតុដូចអត់ឃើញមានម្ចាស់រថយន្តទេបាទមិនដឹងទៅណាបាទហើយបាទប្រិយមិត្តរថយន្តបាទឃើញណានៅទីតាំងបកកន្លែងគេហេតុក៏មកក៏មានការភ្នាក់ផ្សារក៏ដូចជាបាទមន្ត្រីសមត្ថកិច្ចបាទនៅបាទចរាចរណ៍បាទផ្លូវគោកបាទកំពុងតែស្ថិតនៅទីតាំងនេះផងដែរកំពុងតែធ្វើការត្រួតពិនិត្យបាទវាស់វែងផងដែរបាទប្រិយមិត្តទីតាំងជនបាទនេះគឺជាប្រភេទរថយន្តសេរីទំនើបបាទ Tuner បាទមិនដឹងថា0ឆ្នាំប្រមាណនោះទេដែលមានផ្លាកលេខបាទភ្នំពេញបាទបាទ 2BH បាទភ្នំពេញបាទ 2BH 4287បាទជើងឬក៏ស្លាប់បាត់បងអាយុជីវិតនោះទេបាទគឺរោគការខូចខាតនៅរថយន្តមួយគ្រឿងបាទទំនើបបាទក្នុងករណីនេះផងដែរគឺมันបង្កឲ្យមានការខូចមានបង្កឲ្យមាននរណាម្នាក់បាទរោគរបួសបាទទេបាទដោយសារយើងឃើញហើយរថយន្តគឺផ្នែកខាងឆ្វេងរថយន្តគឺខ្ទេចបាទមួយចំហៀងចំណែកឯកង់ទាំងសងខាងបាទខាងឆ្វេងនៃរថយន្តគឺបែកខ្ទេចតែម្ដងបាទបែកខ្ទេចតែម្ដងបាទនេះគឺសភាពរថយន្តដែរបាទនៅមុខកាមេរ៉ាយើងខ្ញុំនេះបាទឯកូស្ពីនេះក៏មានសភាពវាដូចជាកលិតបាទបន្តិចបន្តួចដែរហើយចំណែករថយន្តគឺបាទបែកតែម្ដងបាទប្រិយមិត្តរថយន្តបាទយើងអត់ទាន់ដឹងថាបាទការបើកបោបាទលបឿនរបស់គាត់គឺលបឿនកម្រិតយ៉ាងម៉េចឬមួយក៏បារេចង្កូតឬក៏បែកកង់ឬមួយក៏មានស្ថានភាពសង្វឹងយ៉ាងណាយើងអត់ទាន់ដឹងអនឡាញទេបាទប្រិយមិត្តជនបាទនៅទីតាំងបើកន្លែងកើតហេតុគឺបង្កមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋមែនតើបាទក៏ដូចជាបាទអ្នកដំណើរនៅតាមបណ្ដោយផ្លូវបាទដូចជាគោស្ពានបាទជួយចង្វាយតែម្ដងនៅនឹងរង្វង់មូលបាទតាព្រំបាទដែរនៅក្នុងសង្កាត់បាទជួយចង្វាយមកខណ្ឌជួយចង្វាយរាជធានីភ្នំពេញបាទប្រិយមិត្តជនបងបងអោសុំសួរមួយម្ចាស់រថយន្តតាមអត់ហើយមកអត់តាន់ដែរមកបើមានដឹងឃើញហាក់ការនេះផ្ទាល់មើលតាមវត្តធំគាត់បើកអូខាងស្រាចរនេះបងអត់ដឹងទេណាបាទអរគុណច្រើនគាត់អត់ដឹងបាទដូចថាគាត់មកអត់តាន់ហាក់ការបាទសូមបញ្ជាក់ទីតាំងគឺស្ថិតនៅនឹងបាគូស្ពីនបាទជ្រោយចង្វាតែម្ដងដែរនៅនឹងផ្ដាយនឹងរវងមូលតាព្រំបាទដែរមុននេះបន្តិចគឺមានករណីបាទអចរាចរបាទរថយន្តសេរីទំនើបបាទសង្ស័យរេចង្កូតមកបុកនឹងគូស្ពីនបាទបណ្ដាលឲ្យមានការខូចខាតនៃរថយន្តបាទដូចបែកកង់បាទផ្នែកខាងឆ្វេងនៃរថយន្តទាំងមុខទាំងក្រោយតែម្ដងបាទឃើញហើយរថយន្តគឺនៅបាទកងឹងតឹងបាទនៅអាភ្លើងលោតបាទចំណាយឯម្ចាស់រថយន្តបាទយើងអត់ទាន់ដឹងថាទៅណានោះទេបាទអត់ឃើញនៅទីតាំងបើកន្លែងកើតហេតុទេបាទបាទនៅក្នុងរថយន្តគឺមានសភាពបាទបែកពងទាំងសងខាងទេបាទបាទបែកពងបាទគឺលោតពងមកហើយបាទមិនដឹងថាលបឿនគាត់គឺបើកដល់កម្រិតណានោះទេបាទបានអជ្រោចង្កូនមកបុតអកូលស្ពាននេះបណ្ដាមានការខូចខាតរថយន្តទាំងស្រុងតែម្ដងផ្នែកខាងឆ្វេងនៃរថយន្តក៏ដូចជាកង់ទាំងសងខាងបាទខាងឆ្វេងទាំងមុខទាំងក្រោយបាទប្រិយមិត្តជននេះបបែកអស់ហើយបបែកទាំងមុខទាំងក្រោយតែម្ដងបាទហើយចំណែកឯពងខាងក្នុងគឺបាទឃើញមានផ្ទុះបាទបាទទាំង4បាទទាំង5បាទផ្ទុះទាំងអស់តែម្ដងបាទហើយតែមានផ្លាកលេខបាទភ្នំពេញ 2BH 4287បាទជាប្រភេទរថយន្តបាទនេះអាធុនណឺពណ៌សបាទយឺតតឹងឆ្នាំប្រហែលទេអត់នេះអានេះសូមមកនេះបងមិញដឹងដឹងឡើង
បាទយើងអត់ដឹងថាសូប្រមាណនោះទេបាទហើយម្ចាស់រថយន្តគឺបាទអត់មិនដឹងមកទៅណាបាទតែឃើញនៅខាងបាទក្នុងរថយន្តហ្នឹងគឺផ្ទុះពងបងបាទផ្ទុះពងបាទទាំង3ទាំង4តែម្ដងបាទពងបាទយើងអត់ទាន់ដឹងថាបាទម្ចាស់រថយន្តគឺគាត់បាទអត់មានស្ថានភាពស្វឹងឬយ៉ាងណានោះទេអត់មិនដឹងថាគាត់បើជ្រុលចង្កូតក៏ដូចជារេចង្កូតក៏ដូចជាបែកកង់បាទឬយ៉ាងម៉េចបានឡើងមកខឿនទៅបុកនឹងប្រកាន់ដៃក៏ដូចជាគូស្ពានបាទជ្រុលចង្វានេះតែម្ដងបាទគឺយើងឃើញថាស្ថានភាពរថយន្តគឺខូចអស់បាទខាងឆ្វេងនៃរថយន្តគឺខ្ទេចតែម្ដងក៏ដូចជាកង់ទាំងមុខទាំងក្រោយបាទអាផ្នែកខាងឆ្វេងរថយន្តហ្នឹងបាទកង់គឺខ្ទេចបាទខ្ទេចបែកខ្ទេចតែម្ដងបាទប្រិយមិត្តជនបាទហើយអាខាងមុខនៃរថយន្តបាទគឺខ្ទេចបាទបុកជាមួយនៅប្រកាន់ដៃបាទបាទស្ពានជ្រុលចង្វានេះតែម្ដងបាទប្រិយមិត្តជនបាទគឺបាទសូមបញ្ជាក់ទីតាំងគឺស្ថិតនៅក្នុងបាទសង្កាត់ជ្រុលចង្វាបខណ្ឌជ្រុលចង្វាបារីធានីភ្នំពេញដែលនៅក្បែរនឹងរវងមូលបាទតាប្រុងតែម្ដងបាទដែលមុននេះបន្តិចបាទគឺមានករណីបចរាចរណ៍បាទរថយន្តសេរីទំនើបបាទធុនន័របាទពណ៌សបាទសង្ស័យថាជ្រុលចង្កូតមកបុកនឹងបាទគោស្ពានម្ដងឡើយមានការខូចខាតរថយន្តក៏ដូចជាបែកកង់ទាំងសងខាងបាទផ្នែកខាងឆ្វេងនៃរថយន្តគឺខ្ទេចតែម្ដងបាទប្រិយមិត្តទស្សនិកជនបាទចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាកុំឲ្យមានបាទករណីបាទចរាចរណ៍បាទកើតឡើងបាទយើងឃើញរាល់ថ្ងៃបាទចរាចរណ៍បាទតែតែមានសង្ស័យរឿងរាល់ថ្ងៃតែម្ដងដែរបាទអ្នកខ្លះទៅគឺគាត់គោរពបាទច្បាប់អ្នកខ្លះគឺគាត់អត់បាទគោរពច្បាប់ចរាចរណ៍ទេអ្នកខ្លះទៅអានតែខ្លួនធំទៅបើកបោដោយពុំមានបាទការប្រុងប្រយ័ត្នបាទប៉ះពាល់ក៏ដូចជាប៉ះដល់អ្នកដទៃដែលបើកនឹងគៀនខ្លួនបង្កមានគ្រោះថ្នាក់ក៏ដូចជាអាចនឹងមានបាទការបាត់បង់ជីវិតបន្ថែមទៀតផងដែរបងប្រិយមិត្តជនបាទយើងឃើញហើយនេះគឺជារថយន្តសេរីទំនើបបាទបាទធនពោសបាទគឺបាទសង្ស័យបាទបើកបាទរេចង្កូតមកបុកនឹងបង្កាន់ដៃស្ពានបណ្ដាលឲ្យមានការបាទខូចខាតបាទរថយន្តបាទខាងផ្នែកខាងឆ្វេងនៃរថយន្តក៏ដូចជាកង់បាទខាងឆ្វេងបាទបាទទាំងមុខទាំងក្រោយបបែកតែម្ដងឡើងខឿនមកបុកនឹងបង្កាន់ដៃស្ពានបាទយ៉ាងពេញទំហឹងបាទតែម្ដងបាទយើងឃើញស្ថានភាពនៅមុខបាទកាមេរ៉ាយើងខ្ញុំនឹងឲ្យគឺខ្ទេចអស់តែម្ដងបាទប្រិយមិត្តជនបាទសូមបញ្ជាក់បាទគឺអផលិតម្ដងទៀតបាទរដ្ឋាភិបាលនៅទីតាំងបាទកន្លែងគេហៅគឺអត់មានឃើញបាទអត់តកង់រថយន្តទេបាទអត់ឃើញតកង់រថយន្តទេបាទឃើញតែសមត្ថកិច្ចបាទកំពុងតែធ្វើការបាទរបស់វិញនៅទីតាំងបាទកន្លែងគេហៅបាទគឺមានផលិតមកភ្នំពេញ 2BH4287 បាទ 2BH4287 បាទប្រិយមិត្តជនហើយទីតាំងនៅនឹងបាទបាទស្ពានមិត្តភាពបាទកម្ពុជាចិនបាទតែម្ដងនៅកូស្ពៀនហ្នឹងបាទនៅនឹងជាប់នឹងបាទជាប់នឹងរវងមូលបាទតែព្រមតែម្ដងនាំចាររថយន្តបាទបាទប្រិយមិត្តអ្នកជនមកជាទីគោរពនិងជាទីមេត្រីបាទអរគុណសម្រាប់ការតាមដានបាទរកការផ្សាយរបស់ផេកសាប្រមានបាទអេខេញូបាទខ្ញុំបាទក៏ដកទីបញ្ចប់ផងដែរបាទសិនជាមានពាក្យពេចន៍បាទកន្លែងណាមិនសមរម្យអសំខាន់តែឲ្យពេញទោះផងដែរបាទខ្ញុំបាទមិនធឺរតនាមករួមជាមួយនឹងក្រុមការងារបាទសូមអរគុណបាទសូមជម្រាបលា